សូមជម្រាបសួរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃច័ន្ទទី29ខែមករាឆ្នាំ2018នេះរួមមានអាមេរិកប្រាប់តំណាងខ្លួននៅ UN ឲ្យគៀងគោដៃគូដាក់សម្ពាធកម្ពុជាលោកសំរងស៊ីថាចលនាសង្គ្រោះជាតិនឹងធ្វើឲ្យលោកហ៊ុនសែនលែងក្រាញអំណាចបានមេតិវិការពីក្តីលោកកឹមសុខានឹងចូលរួមសាវនាការនៅអូថូបើមានវត្តមានកូនក្តីរបស់ខ្លួនរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការរំលាយកាលពីចុងឆ្នាំមុនរហូតមកដល់ដើមឆ្នាំ2018នេះស្ថានភាពនយោបាយនៅកម្ពុជានៅតែបន្តជាប់គាំងដដែលករណីនេះក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានប្រាប់ទៅអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិឲ្យជំរុញទៅដៃគូនិងតំណាងនៃប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យដាក់សម្ពាធមកលើរដ្ឋាភិបាលកម្ពុជាដើម្បីស្ដារស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញប៉ុន្តែអ្នកនាំពាក្យបកកណ្ដាលអំណាចមិនចាប់អារម្មណ៍នោះឡើយដោយថាបរទេសមិនអាចជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបាននោះទេទោះជាយ៉ាងណាអ្នកវិភាគយល់ថាបើកម្ពុជាមិនបន្ទន់ជំហររបស់ខ្លួនទេអ្នកដែលខាតប្រយោជន៍គឺពលរដ្ឋខ្មែរបាទលោកណាត់សុភាពរាយការណ៍ព័ត៌មាននេះសមាជិកព្រឹទ្ធសភាអាមេរិក8រូបបានប្រាប់ទៅអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិឲ្យជំរុញទៅដៃគូនិងតំណាងនៃប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យដាក់សម្ពាធមកលើរដ្ឋាភិបាលកម្ពុជាដើម្បីស្ដារស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញបន្ទាប់ពីការបង្ក្រាបរបស់រដ្ឋាភិបាលទៅលើបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយកាលពីឆ្នាំមុនក្រុមសមាជិកព្រឹទ្ធសភាអាមេរិកទាំងនោះបានជំរុញបែបនេះនៅក្នុងលិខិតមួយផ្ញើទៅអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិអ្នកស្រី Nikki Haley កាលពីថ្ងៃទី25ខែមករានេះក្នុងលិខិតនោះក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានប្រាប់ទៅអ្នកស្រី Nikki Haley ថារដ្ឋាភិបាលកម្ពុជាបានបង្ក្រាបទៅលើគណបកប្រឆាំងក្រុមអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយដែលការបង្ក្រាបនេះបានធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យដ៏ផុយស្រួយនៅកម្ពុជាក្នុងលិខិតដដែលនោះក្រុមសមាជិកព្រឹទ្ធសភាអាមេរិកដែលដឹកនាំដោយលោក John McCain និងលោក Ben Salmon Cardino បានជំរុញទៅអ្នកស្រី Nikki Haley ឲ្យប្រើអធិបុលអ្នកស្រីនៅអង្គការសហប្រជាជាតិជំរុញឲ្យមានការដាក់ទណ្ឌកម្មរដ្ឋាភិបាលលោកហ៊ុនសែនឲ្យនៅឯកាដើម្បីឲ្យទទួលបានភាពស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតដោយមិនសេរីនិងមិនយុត្តិធម៌នៅខែកក្កដាខាងមុខក្នុងលិខិតដដែលក្រុមសមាជិកព្រឹទ្ធសភាទាំងនោះក៏ស្នើឲ្យអ្នកស្រី Nikki Haley អំពាវនាវទៅដៃគូនិងសម្ព័ន្ធមិត្តនៅក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិឲ្យលើកពីបញ្ហាកម្ពុជាក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនាពេលខាងមុខនិងពិភាក្សាជាមួយនឹងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងតំណាងអង្គការសង្គមស៊ីវិលផងក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានជំរុញទៅអ្នកស្រី Nikki Haley ឲ្យធ្វើការជាមួយរដ្ឋាភិបាលប្រទេសដទៃទៀតដើម្បីអនុម័តសេចក្តីសម្រេចដ៏ខ្លាំងក្លាមួយដែលដាក់រដ្ឋាភិបាលកម្ពុជាឲ្យស្ថិតនៅក្រោមការឃ្លាំមើលនៅលើឆាកអន្តរជាតិ VOD មិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការបរទេសលោកជុំសន្តិរីបានទេនៅថ្ងៃនេះប៉ុន្តែអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសូយារ៉ាប្រាប់ថាលោកមិនចាប់អារម្មណ៍នឹងសម្ដីរបស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកនោះទេដោយលោកថាបរទេសមិនអាចជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបានទេជាគោលការណ៍របស់អង្គការសហប្រជាជាតិមួយដែលមិនអនុញ្ញាតឲ្យរដ្ឋណាមួយរំលោភលើរដ្ឋណាមួយទេទោះបីតូចឬធំក៏ដោយអធិបតេយ្យភាពនិងឯករាជ្យភាពត្រូវតែបានគ្រប់គ្នាទៅវិញទៅមកដោយពេញលេញអញ្ចឹងបើសិនជាសភាកម្ពុជាយើងថ្លែងអ្វីមួយប៉ះពាល់ដល់កិច្ចការរបស់សភាអាមេរិកតាមអាមេរិកទូយោអត់អញ្ចឹងវាជារឿងមួយដែលយើងត្រូវគិតគ្នាទៅវិញទៅមកចំណុចនេះហើយគឺការគោរពអធិបតេយ្យភាពទៅវិញទៅមកអ្នកវិភាគនយោបាយលោកអ៊ូវរៈយល់ថាប្រសិនបើកម្ពុជាមិនបន្ទន់ជំហររបស់ខ្លួនហើយងាកទៅស្ដារស្ថានភាពនយោបាយនៅកម្ពុជាឲ្យវិលត្រឡប់ទៅរកភាពដើមវិញទេលោកថាអ្នកដែលរងផលប៉ះពាល់គឺប្រជាពលរដ្ឋតែមើលទៅជារឿងមួយល្អប៉ុន្តែបើគិតពីនៅបន្តពលានការរត់បន្តឹងហើយលោកខាងលិច
រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរងការថ្កោលទោសនិងព្រមានដាក់ទណ្ឌកម្មជាបន្តបន្ទាប់ជុំវិញការឃុំឃ្លួនមេដឹកនាំគណៈបក្សសង្គ្រោះជាតិ លោកកឹមសុខាការរំលាយគណៈបកប្រឆាំងដ៏ធំមួយនេះការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការធ្វើទុកបុកម្នេញលើសង្គមស៊ីវិលប៉ុន្តែរដ្ឋាភិបាលអះអាងថាករណីទាំងនោះគឺជាការអនុវត្តច្បាប់របស់កម្ពុជាទស្សនិកជនជាទីមេត្រីព័ត៌មានជាបន្តគឺលោកសំរងស៊ីកាលពីម្សិលមិញបានប្រកាសសុពលភាពចលនាសង្គ្រោះជាតិក្រោយពីដៃគូប្រកួតដ៏មានឥទ្ធិពលបានប្រកាសរំលាយគណៈបកខ្លួនចោលតាមរយៈតុលាការកំពូល លោកសំរងស៊ីអះអាងថាចលនាថ្មីនេះនឹងធ្វើសកម្មភាពច្រើនផ្នែកឈានទៅទប់ស្កាត់អ្នកនយោបាយដែលក្រាញអំណាចសម្ដៅទៅដល់ការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចវិញហាក់មិនចាប់អារម្មណ៍ទៅនឹងចលនាថ្មីដែលបង្កើតឡើងដោយអតីតមេដឹកនាំបកប្រឆាំងដែលកំពុងនិរទេសខ្លួនរូបនេះទេដោយប្រៀបធៀបចលនានេះថាជាដង្ហើមចុងក្រោយរបស់បកប្រឆាំងបាទលោកញឹមសុខនរីកាបន្ថែម លោកសំរងស៊ីអះអាងថាចលនាសង្គ្រោះជាតិដែលប្រួយផ្ដាមលើរូបលោកផ្ទាល់នោះនឹងធ្វើសកម្មភាពដាក់សម្ពាធទៅដៃគូប្រកួតឲ្យពិចារណាលែងក្រាញអំណាចបើកលំហព្រជាធិបតេយ្យឡើងវិញក្រោយពីគណៈបកប្រឆាំងដ៏ធំរបស់លោកត្រូវបានរំលាយហើយក៏ដោយគណៈបកសង្គ្រោះជាតិដែលទទួលបានសម្លេងគាំទ្រពីប្រជាពលរដ្ឋប្រហែលជា3លានសម្លេងក្នុងការបោះឆ្នោតកាលពីឆ្នាំ2013នោះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីពាក់កណ្ដាលខែ
ក៏ត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរ៣ខែក្រោយពីបពប្រឆាំងត្រូវបានរំលាយហើយបេដឹកនាំបកនេះលោកកឹមសុខានៅតែបន្តស្ថិតនៅក្រោមការឃុំឃាំងនៅពន្ធនាគារនៅឡៃនោះលោកសំរងស៊ីដែលកំពុងតែនិរទេសខ្លួននៅឯបរទេសដើម្បីកិច្ចចេញពីបណ្ដឹងតាមផ្លូវតុលាការនៅកម្ពុជានោះ បានសម្រេចបង្កើតចលនាសង្គ្រោះជាតិនៅឯសាររដ្ឋអាមេរិកដោយដែលលោកបានប្រកាសឡើងកាលពីប៉ុន្មានសប្តាហ៍ដូចនោះដែរក្នុងវីដេអូឃ្លីបមួយដែលបង្ហោះនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះលោកសំរងស៊ីបានថ្លែងថាចលនាថ្មីនេះនឹងបំផុសឲ្យពលរដ្ឋតស៊ូមតិឡើងវិញតាមរយៈបាតកម្មអហិង្សាប្រឆាំងទៅនឹងការរំលាយគណៈបរិបូរលោកលោកសំរងស៊ីថ្លែងទៀតថាចលនានេះនឹងពន្យល់ទៅកងកម្លាំងប្រដាប់អាវុធកុំឲ្យយកពលរដ្ឋតស៊ូមតិធ្វើជាសត្រូវ ปราบเตอร์สกุมอันตรายชีดชกไอ้ความตรอรัฐบาลบอลลูกคนแสนเตียงวิสัยกัดตูดเตียงการประดอลประกำเจยได้ลูกท้าจลนาเตียงอ่อนุนั่งดักสมเพียรเตอร์ปะการนำนายไอ้เวลตลอบเตอร์ด้าเลือกกันลองปีเตอร์ปไตยนั่งบ่าวพลอยไอ้คณะปะรบอลลูกได้บานรมลีทหายนุบานจรูมบอชนอตลางวิ่งเรื่องคนแสนกับไอ้รั่วเตอร์เชยปีเชยปีลูกสไลพ์ฮะไอ้เชยปีจันทร์ฮะเชยการเดือดร้อนลางเชิญลางเชิญ ไอ้คนชกใช่ไหมนะคือสัตว์เก็บสกมาดังลงช่องไอ้คนแสนก็มันอาจเลยกลายเป็นนายปาร์ตี้คือแสนเจ้าหน้าสัมผัสเช่นนี้เราจะเพื่อเจ้าหน้าจีมวยนั่งจะเลยพระตุ่มใจถ้าผมเอาคนแสนใช่เลยอยู่หรือคนแสนออกมีที่สอบสอบหาย ในน้องเปียกระนาปะปัจจุบันการปัจจุบันโลกสกอิสานอวีรีดังการปิจงสับรามนทาชาลนาสังกรุชิตขมิ้นอัติพลวัยตะเลือรถทับิบาลุตีโลกบาลปรีประโดจชาลนานี้เตือนนังมนุษย์จิตสลับเตือไฮแต่เนื้อซอลใต้ดังหามจงกรายปนโอกระนาปะประชังลุนไอจะเนาะประกาศปัญหาดอกตามระยะการประเมินฉบับดอกประเมินฉบับให้กระทรวงมหาดไทยลุกในการตึก ตลาดการกบฏตลาดการกบฏจับนิติวิธีเสริมกันให้เป็นระเบิดตัดตาขณะปะประชังเมียนปีรุษเพียรตามเลยจะว่าหรืออ้อนเราเมียนปีรุษเพียรพายตลาดการกี้อาจับนิติวิธีดำไปเสริมกันให้เนื่องจากประกันก่อนโดยเจียกาจำนวนจำนวนสอบเตอร์ตามกูการจะว่าได้บานแจง ก็ปัจจัยในวิพีนโยบายลูกอูเรียวิพีธาเจรนานี้จีบรวยมกปีเมียนสมปิดคลาสเตอร์รอดทับิบาลพ้องนั่งบังการเจรโลกจุ่มรุ่นอาเมียนกาประชมนังกาบใบบะเตยขนงระบกนาปะประชังพองได้โลกหาเจรนานิท้าจีสำเร็จโกดาอารอมในสไรพีบัญชีมิติ
còn đa to và nó không khảo đã chết thì sai đến nó một miếng sầm tiệt đó là khai mà là cái nào thì chốn là nó cứ đứng thầm đá là không rút kiếp cho là nó cái đó cứ bước không rút kiếp quạt to là cái đó cứ bước không rút kiếp cho là thì muốn bỏ được quạt được cả thì muốn nó cái đó cứ được như thế này chắc cho là nó chỉ rút kiếp ăn đã chết mình đô thì cứ mỗi mình không thì muốn để tận đây còn là rút kiếp sầm nạp cái nào bạn không chết thì muốn mình trai cái nào bạn tới ăn được cái nào bạn không chết thì ai ទូជាយ៉ាងណាលោកកឹមសុខាតាមរយៈមេធាវីនិងកូនស្រីរបស់លោកបានបញ្ជាក់ចំហមិនចូលរួមនិងមិនគ្រប់គ្រងចលនាថ្មីផ្ដួចផ្ដើមឡើងដោយលោកសំរងស៊ីនីទីហើយថានៅតែទៀមទាយកណបកសង្គ្រោះជាតិត្រឡប់មកវិញដោយថាជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋជាង3ដែនអ្នក បាទតើមិនឆ្ងាយពីរឿងស្ថានភាពនយោបាយនៅកម្ពុជាគឺសាលាឧទ្ធរមិនទាន់បញ្ជាក់ច្បាស់ថានឹងយកអតីតប្រធានគណៈបកប្រឆាំងមកចូលរួមសវនាការឬអត់នោះទេខណៈដែលតុលាការនិងបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំរបស់ក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខានៅតាមខេត្តកំពតខាងមុខនេះករណីនេះក្រុមមេធាវីការពារក្តីឲ្យអតីតប្រធានគណៈបកប្រឆាំងលើកឡើងថាក្រុមមេធាវីនឹងចូលរួមសវនាការតែទាមទារឲ្យតុលាការនាំកូនក្តីឲ្យមកចូលរួមផង
ំអតីតបកប្រឆាំងដែលកំពុងជាប់ឃុំបានចម្រាញ់ទៅតុលាការឲ្យនាំកូនក្តីរបស់ពួកគេចូលក្នុងសវនាការនៃបណ្ដឹងឧទ្ធរសុំនៅក្រៅឃុំនៅដើមខែក្រោយនេះដោយថាដើម្បីឲ្យកូនក្តីរបស់លោកមានឱកាសក្នុងការឆ្លើយតបជុំវិញការចោទប្រកាន់ថាក្បត់ជាតិស្លាវតក្រុងនឹងបើកសវនាការលើបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកឹមសុខានៅថ្ងៃទី1ខែកុម្ភៈខាងមុខនេះបន្ទាប់ពីស្លាដំបងរាជធានីភ្នំពេញបដិសេធសំណើរបស់ក្រមមេធាវីមេដឹកនាំអតីតគណៈបកប្រឆាំងរូបនេះកាលពីពាក់កណ្ដាលខែមករារួចមកទោះជាយ៉ាងណាលោកកឹមសុខាមិនត្រូវបានអនុញ្ញាតឲ្យមានវត្តមាននៅក្នុងសវនាការនានាទាំងនៅក្នុងបណ្ដឹងជំទាស់នីតិវិធីនៃការឃុំខ្លួនរបស់ស្លាដំបងរាជធានីភ្នំពេញនិងបណ្ដឹងសុំនៅក្រៅឃុំចាប់តាំងពីរូបលោកត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំង plong ស្ថិតនៅក្នុងខេត្តត្បូងឃ្មុំកាលពីដើមខែកញ្ញាឆ្នាំមុនលោកសំសកុងសហមេធាវីកាពីក្តីឲ្យលោកកឹមសុខាបានប្រាប់វិយោឌីនៅថ្ងៃនេះថាលោកសង្ឃឹមថាកូនក្តីរបស់លោកនឹងត្រូវបាននាំចូលក្នុងសវនាការនៅពេលខាងមុខនេះលោកបន្ថែមថាវត្តមានកូនក្តីលោកនៅសវនាការនឹងផ្តល់ឱកាសឲ្យកូនក្តីលោកឆ្លើយបំភ្លឺទៅនឹងការចោទប្រកាន់ថាក្បត់ជាតិគាត់ថាក្រុមមេធាវីនៅពេលនេះគឺយើងទៅចូលក្នុងសវនាការប៉ុន្តែយើងក៏សង្ឃឹមថាកូនក្តីនឹងមានវត្តមាននៅក្នុងពេលសវនាការផងដែរបើមិនជានៅពេលសវនាការហើយយើងអត់ឃើញវត្តមានឬក៏សាលាការមិនបានបំពេញសេរីកិច្ចឬក៏ច្បាប់ពីក្នុងការនាំកូនក្តីមកក្នុងបន្ទប់សវនាការនឹងក្រុមមេធាវីនឹងមានការពិសារឬក៏ជជែកគ្នាម្ដងទៀតថាតើយើងមានចូលរួមឬមិនចូលរួមប៉ុន្តែក៏ផងដល់ពេលនេះគឺយើងត្រៀមខ្លួនអ្នកនាំពាក្យស្លាវតលោកទូចថារិតឲ្យដឹងថាលោកមិនទាន់ដឹងនៅឡើយទេថាតើតុលាការនឹងនាំរូបលោកកឹមសុខាចូលក្នុងសវនាការនាពេលខាងមុខឬយ៉ាងណានោះទេប៉ុន្តែលោកថាក្រុមមេធាវីមានសិទ្ធិមិនចូលរួមឬក៏ដើរចេញពីបន្ទប់សវនាការប្រសិនបើកូនក្តីរបស់ខ្លួនមិនមានវត្តមានក្នុងពេលសវនាការបាទតាមទេវធីខាងក្រមនៃសិភីសុបសួរនោះបានចាញ់ដូចខ្ញុំបានប្រាប់អញ្ចឹងបានទៅតាមទេវធីអស់ហើយអត់មានអីទេទៅតាមទេវធីច្បាប់ហើយនឹងស្របទៅតាមគោលការណ៍ច្បាប់អស់ហើយអញ្ចឹងរងចាំមើលថ្ងៃនឹងមកទៅវាសិនជាថ្ងៃនឹងមានវត្តមានជនទៅចោលគាត់ជនជាប់ចោលគាត់ចូលរួមសន្និការនឹងចូលរួមហ្នឹងមេធាវីហុងកឹមសួនបានឲ្យដឹងថាជនត្រូវចោតមានសិទ្ធិក្នុងការស្ដាប់និងឆ្លើយតបចំពោះការចោទប្រកាន់នានានៅក្នុងពេលសវនាការរបស់តុលាការលោកបន្ថែមថាប្រសិនបើតុលាការមិនអនុញ្ញាតឲ្យជនត្រីចោតមានឱកាសចូលបំភ្លឺនៅក្នុងតុលាការទេលោកថាជាការរំលោភលើច្បាប់ជាតិនិងអន្តរជាតិនៅក្នុងកតិកាសញ្ញាអន្តរជាតិសិទ្ធិពលរដ្ឋសិទ្ធិនយោបាយក៏ដូចប្រកាសជាសកលសិទ្ធិមនុស្សក៏ដោយនិងក្រមព្រហ្មទណ្ឌនិតិវិធីព្រមទាំងរបស់ជាតិយើងក៏ដោយគឺសិទ្ធិមានជាពិសេសគឺរដ្ឋធម្មនុញ្ញហ្នឹងគឺឲ្យសិទ្ធិទៅលើជនដែលត្រូវចោទត្រូវតែមានឱកាសសម្រាប់គេឆ្លើយសម្រាប់ឲ្យគេដឹងសម្រាប់ឲ្យគេឮឲ្យគេស្ដាប់អំពីការចោទប្រកាន់របស់ពលរដ្ឋនោះជនចាប់ចោទគេមិនបោះបង់សិទ្ធិចូលរួមទេអាហ្នឹងត្រូវតែយកគេមកតែណាមិនយកគេមកហ្នឹងមិនបោបំពេញសិទ្ធិបំពេញទាំងច្បាប់ទៀតរដ្ឋាភិបាលកម្ពុជាបានរងការថ្កោលទោសជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិនាំមុខដោយសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបន្ទាប់ពីកឹមសុខាត្រូវបានចាប់ខ្លួនជុំវិញអ្វីដែលរដ្ឋាភិបាលលោកហ៊ុនសែនចោទថាក្បត់ជាតិ
បានលោកណានីងជាទីមេត្រីព័ត៌មានតាមដានឡាយមួយទៀតបានដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចម្រុញទៅឥណ្ឌាឲ្យបង្កើនការវិនិយោគមកកាន់កម្ពុជាដោយលោកអះអាងពីស្ថិរភាពនយោបាយល្អជាមួយនឹងកំណើនសេដ្ឋកិច្ចលោកប្រូហ្វេសប៊ុករបស់លោកកាលពីថ្ងៃសៅរ៍បានដឹងថាលោកហ៊ុនសែនដើរកំពុងស្នើក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនៅប្រទេសឥណ្ឌានោះបានជួបជុំជាមួយនឹងក្រុមពាណិជ្ជករឥណ្ឌានៅក្នុងវេទ
ប្រាក់មួយរយប្រាំលានដុល្លាររួចហើយនៅក្នុងប្រទេសនេះមេដឹកនាំកម្ពុជារងនេះចង់ឲ្យមានការហោះហើរត្រង់ពីឥណ្ឌាមកកម្ពុជាផងដែរដែលលោកថាដើម្បីសម្រួលទៅដល់ការធ្វើដំណើររបស់ភ្ញៀវទេសចរនិងពាណិជ្ជករឥណ្ឌានិងការដឹកជញ្ជូនទំនិញ ដោយអះអាងពីស្ថិរភាពនយោបាយនៅកម្ពុជាលោកហ៊ុនសែនបានប្រាប់ទៅក្រុមពាណិជ្ជករឥណ្ឌាថាកម្ពុជាមានសក្តានុពលលើវិស័យទេសចរព័ត៌មានវិទ្យានិងសូវែរនិងវិស័យកសិកម្ម បាទទស្សនិកជនជាទីមេត្រីគណៈបកហ៊ុនស៊ីមពេចដែលទទួលបានអាសនៈពីការរំលាយគណៈបកសង្គ្រោះជាតិបានប្រកាសថានឹងចាត់វិធានការទប់ស្កាត់ការបែកបាក់ផ្ទៃក្នុងដើម្បីធានានូវស្ថិរភាពផ្ទៃក្នុងរបស់បកឲ្យរឹងមាំឈានទៅរកការបោះឆ្នោតខាងមុខ គណៈបកហ៊ុនស៊ីមពេចបានប្រកាសពង្រឹងផ្ទៃក្នុងបែបនេះតាមរយៈសេចក្តីណែនាំមួយចុះថ្ងៃទី25មករាដោយលើកឡើងថាមានជនអសកម្មមួយចំនួននៅក្នុងបកតែងតែបង្កភាពអនាធិបតេយ្យញុះញង់បំបែកបំបាក់សាមគ្គីផ្ទៃក្នុងក្នុងគោលបំណងបំផ្លាញរចនាសម្ព័ន្ធបកសេចក្តីណែនាំដដែលនោះបានដឹងថាករណីញុះញង់បំបែកបំបាក់សាមគ្គីផ្ទៃក្នុងនេះធ្លាប់កើតឡើងជារឿយៗតាំងពីអតីតកាលដែលបង្កដោយក្រុមជន សំតោះដែលបង្កដោយជនមួយក្រុមតូចក៏តែប្រយោជន៍ផ្ទាល់ខ្លួនសេចក្តីណែនាំដដែលបានបន្តថាដើម្បីជៀសវាងការញុះញង់បំបែកបំបាក់សាមគ្គីភាពផ្ទៃក្នុងឬការបំផ្លាញរចនាសម្ព័ន្ធបកគណៈបកឲ្យថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ត្រូវចាត់វិធានការសមស្របតាមលក្ខណិកៈឬវិធានផ្ទៃក្នុងបកចំពោះអ្នកដែលរងការចោទថាបំបែកបំបាក់ផ្ទៃក្នុងគណៈបកហ៊ុនស៊ីមពេចបានប្រកាសទប់ស្កាត់ការបែកបាក់ផ្ទៃក្នុងបែបនេះដោយថាដើម
ក្នុងការបោះឆ្នោតជាតិឆ្នាំ2013នេះត្រូវបានឃោសចូលបោះបែងចែកឲ្យ41អាសនៈបន្ទាប់ពីតុលាការកំពូលបានប្រកាសរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃ បាឡូណានីជាទីមេត្រីព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺក្រសួងធនធានទឹកនៅឧតុនិយមបានប្រកាសថាកម្ពុជានឹងចុះត្រជាក់ម្ដងទៀតនៅដើមខែកុម្ភៈខាងមុខនេះខណៈដែលប្រទេសកម្ពុជាកំពុងទទួលរងភ្លៀងកក់ខែរហូតដល់ចុងខែមករានេះក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះក្រសួងធនធានទឹកនៅឧតុនិយមបានប្រកាសថាជ្រលងសម្ពាធខ្ពស់ពីប្រទេសចិនកំពុងបង្កើនឥទ្ធិពលមកលើតំបន់ឥណ្ឌូចិនហើយថាលក្ខណៈបែបនេះនឹងធ្វើឲ
ចាប់ផ្ដើមពីព័ត៌មានអន្តរជាតិវិញម្ដងទៀតក្រសួងបានអះអាងពីការចុះត្រជាក់បែបនេះខណៈដែលកម្ពុជាកំពុងទទួលរងទឹកភ្លៀងកក់ខែចាប់ពីតិចទៅបងគួរនៅចន្លោះថ្ងៃទី23ទៅដល់ថ្ងៃទី30ខែមករានេះ បាទលោកនៅនេះជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនៅនេះនឹងបានទស្សនាបទវិភាគមួយពីតើមានកត្តាអ្វីខ្លះជាកន្លឹះជួយទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍បាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកហ៊ួតវុធី ព័ត៌មានអន្តរជាតិជាដំបូងចាប់ផ្ដើមពីប្រទេសអាហ្វហ្គានីស្ថានមនុស្សជិត100នាក់ត្រូវបានរាយការណ៍ថាបានស្លាប់ហើយរាប់សិបនាក់ទៀតរងរបួសបន្ទាប់ពីការបំផ្ទុះគ្រាប់បែកដ៏ធំមួយលាក់នៅក្នុងរថយន្តសង្គ្រោះបន្ទាន់មួយគ្រឿងនៅទីក្រុងកាប៊ុលប្រទេសអាហ្វហ្គានីស្ថាននៅថ្ងៃនេះនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP ទីភ្នាក់ងារនេះបានរាយការណ៍ថាមនុស្សយ៉ាងតិចកែ15នាក់ត្រូវបានសម្លាប់ហើយ191នាក់ទៀតបានរងរបួសនៅក្នុងការវាយប្រហារមួយនៅវេលាថ្ងៃត្រង់នេះ បើតាម AFP ក្រុមតាលីបង់បានប្រកាសទទួលខុសត្រូវចំពោះការវាយប្រហារនេះដែលបង្កភាពតក់ស្លុតនៅក្នុងទីក្រុងកាប៊ុលដែលហែកហួរដោយសង្គ្រាមនេះគឺជាការវាយប្រហារលើកទី2ទៅលើទីក្រុងមួយនេះដែលបង្កឡើងដោយពួកតាលីបង់នៅក្នុងរយៈពេលតែមួយសប្តាហ៍ប៉ុណ្ណោះមេដឹកនាំអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំអន្តរជាតិដទៃទៀតបានថ្កោលទោសចំពោះការវាយប្រហារនេះនិងបានអំពាវនាវឲ្យមានចំណាត់ការដាច់ខាតមួយប្រឆាំងនឹងពួកតាលីបង់ជុំវិញការវាយប្រ
dương nghĩa một protein chân vinh mà đón luôn lên niếng anh nhà thôi chân bạn mình chia tơ mình đái từng nhẹ từng đầu sừng cung thông muối ao tụt scan nở với đại chân hai tháng miệt tệ cá ruột thanh ao can tài miên protein hiếp khả năng đại chân công phong tài ruột lơ ca bằng chân mặt tết nở lơ mình đang internet sống bay tại bật chấm riêng rep rụt thọc cầm play nâng rướng cho chơi cho chơi robot đã ra phòng đài nị bờ tam ca chọc sai robot ti nhẹ nghĩa afp afp ban chọc sai mình to thả chủ tịch nghĩa cá ní mình trâm tài miên mầm non tụt scan sầm lên đi côn tế còn tái có đầm bay thì nghĩa thả propon sập sai tiếng ó bom ra đo từ đại sừng cung để yếm phòng đài rót tháp ba cục cồn propon internet chấn ban chào mình đang tụm nẹt tụm nôn sừng cung vây bầu thá mình có rụp tam chấp bắp đòi mình đã ở nẹt prà prà phong mê tika đại phu ao xa thiền nạ chôn yul khóc phía xa sờ rú nâng bịa bích rơi áng chôn chiết phía tây chấn cứ chia protein mũi không chấm nào protein nia nia lơ bị phục lô đại cục cồn lơ propon internet yàng tăng tái chập tăng bị lô xi chân pin lang can âm nái ca bị chấm pi pon đập pi một ปอร์มินอันตรายจากจงกร้อยยังเงี่ยมองสารอดอเมริกเว้นลงในเนียงประเทศนี้ทับได้อเมริกโลกโดนัลด์ทรัมป์บานในเย้ในขนมไก่สมเพียงมุ้ยในทั้งไงนิทาสหภาพยุโรปบานเฟอร์เป็นนักการจีมวยอเมริกได้เหมือนสมาร์เพียบได้โลกประเมียนท้าปัญหาจีจ้านระบบโลกจีมวยสหภาพยุโรปหนึ่งปลายคล้ายรูปเรียงกั้นแต่ถมในบทตามการจบสายระบบตีแผนเงี่ยปอร์มินอาเอฟเปโลกทรัมป์บานทลายขนมไก่สมเพียจีมวยตุรุตัวอังเล่กาปิดไงประห้อสัปดาห์มณฑาสหภาพยุโรปบานประพฤติมันสมาร์เพียบจีมว
លោកមានបញ្ហាជាច្រើនជាមួយសហភាពអឺរ៉ុបហើយវាអាចប្រែក្លាយទៅជាអ្វីមួយកាន់តែធំជុំវិញបញ្ហាពាណិជ្ជកម្មនេះលោកត្រាំក៏បានព្រមមានបែបនេះម្ដងរួចមកហើយអំឡុងពេលកិច្ចសម្ភាសន៍មួយនៅក្រៅវេទិកាសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវូសជាទីដែលលោកបានលើកឡើងនៅរបៀបមួយហៅថាអាមេរិកជាចម្បងទៅកាន់ក្រុមពាណិជ្ជករនៅលើពិភពលោក បាទនៅនេះជាទីមេត្រីច្បាប់ចរាចរណ៍ជើងគោកថ្មីដែលរដ្ឋសភាបានអនុម័តកាលពីចុងឆ្នាំ2014បានបង្កើនការផាកពិន័យយ៉ាងធ្ងន់ធ្ងរទៅដល់អ្នកបើកបរល្មើសច្បាប់មន្ត្រីជំនាញពេលនោះរំពឹងថាវិធានការនេះអាចធ្វើឲ្យអ្នកបើកបរគោរពច្បាប់និងអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានប៉ុន្តែបើគេពិនិត្យពីរបាយការណ៍របស់អគ្គស្នងការនគរបាលជាតិវិញចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងពី1ឆ្ន
បានបញ្ជាទៅឲ្យមន្ត្រីពាក់ព័ន្ធឲ្យចាត់វិធានការច្បាប់ក្រោយដឹងថាអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងឆ្នាំ 2017 បានកើនឡើងថា 70% ជាអ្នកបើកបរម៉ូតូឥតពាក់មួកសុវត្ថិភាពតាមមានកត្តាអ្វីខ្លះជាកន្លឹះជួយទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍លោកញឹមសុខនរៀបរៀងបទវិភាគនេះជូន រដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេនៅបានថ្ងៃនេះបានក្រើនរំលឹកមន្ត្រីក្រមបង្គាប់ឲ្យបន្តពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ដែលលោកយោងទៅលើរបាយការណ៍ប្រចាំឆ្នាំរបស់នគរបាលជាតិដែលថាអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនអ្នកធ្វើដំណើរដោយម៉ូតូហើយក្នុងនោះ76%ឥតពាក់មួកសុវត្ថិភាព រដ្ឋមន្ត្រីរូបនេះថ្លែងនៅក្នុងកិច្ចប្រជុំការពិធីថ្ងៃទី22ខែមករាស្តីពីការបូកសរុបលទ្ធផលនៃការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកប្រចាំឆ្នាំ 2017 ថាក្រសួងនឹងចុះចែកមួកសុវត្ថិភាពចំនួន5,000ដល់អ្នកប្រើប្រាស់ម៉ូតូជាងនេះទៅទៀតកាលពីដើមខែមករានេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រមានធ្ងន់ធ្ងន់ដល់មន្ត្រីពាក់ព័ន្ធថាពួកគេអាចនឹងបាត់បង់តំណែងបើមិនអាចទប់ស្កាត់អ្នកបំពានច្បាប់ចរាចរណ៍បាន ពេលនោះលោកហ៊ុនសែនបានបង្ហាញការខឹងសម្បាទៅលើអ្នកបើកបញ្ច្រាសទិសនៅម្ដុំរងវងមូលវិមានឯករាជ្យចិត្តផ្ទះរបស់លោកបង្កឲ្យមានអ្នកស្លាប់ជាការកត់សម្គាល់ក្រោយពីថ្នាក់ដឹកនាំកំពូលបានព្រមមាននិងរំលឹកបែបនេះគេសង្កេតឃើញមន្ត្រីជំនាញគ្រប់ផ្នែកបានចាប់ផ្ដើមរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍រហូតចាប់បានអ្នកបើកបរល្មើសច្បាប់ច្រើនពាន់អ្នកក្នុងរយៈពេលដ៏ខ្លី ច្បាប់ចរាចរណ៍ជើងគោកថ្មីដែលរដ្ឋសភាបានអនុម័តកាលពីចុងឆ្នាំ2014បានបង្កើនការផាកពិន័យយ៉ាងធ្ងន់ធ្ងរដល់អ្នកបើកបរល្មើសច្បាប់មន្ត្រីជំនាញរំពឹងថាវិធានការនេះអាចនឹងធ្វើឲ្យអ្នកបើកបរគ្រប់ច្បាប់និងអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានច្បាប់នេះក៏បានតម្រូវឲ្យអ្នកបើកបរទាំងអស់ត្រូវឆ្លងកាត់សាលាបង្រៀនបើកបរដើម្បីបានបញ្ជាក់ពីសមត្ថភាពបើកបរមុនពួកគេទៅបញ្ជាគ្រឿងម៉ាស៊ីនក
មានការប្រកួតប្រជែងផ្នែកនយោបាយជិតឈានដល់ថ្ងៃបោះឆ្នោតជ្រើសរើសឃុំសង្កាត់ផងនោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសលើ Facebook របស់លោកមុនរដ្ឋសភាធ្វើវិសោធនកម្មថាអ្នកប្រើប្រាស់ម៉ូតូដែលមានកម្លាំងម៉ាស៊ីនចាប់ពី125cc ចុះក្រោមមិនចាំបាច់មានប័ណ្ណបើកបរនោះទេ
ជាការកត់សម្គាល់មួយទៀតអគ្គស្នងការនគរបាលជាតិដែលជាស្ថាប័នជំនាញបានរកឃើញថាអ្នករងគ្រោះដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2017មានជាង7000នាក់ក្នុងនោះអ្នកស្លាប់1730នាក់ទួលលេខអ្នកស្លាប់បានកើនលើសឆ្នាំ2016ដែលឆ្នាំ2006មានអ្នកស្លាប់1720នាក់ បាតាមរបាយការណ៍មូលហេតុចម្បងពីរដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺការបើកបរលើសល្បឿនកំណត់បញ្ហាទី1និងបើកបរក្រោមអតិពលនៃគ្រឿងស្រវឹងជាប់លំដាប់ទី2គ្រោះថ្នាក់ចរាចរណ៍ត្រូវបានអគ្គស្នងការនគរបាលជាតិវាយតម្លៃថាបានសម្លាប់មនុស្ស1ថ្ងៃជាមធ្យម2ចន្លោះ5ទៅ8នាក់តើមានកត្តាអ្វីខ្លះជាកន្លឹះជួយទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍នេះ នាយកវិទ្យាស្ថានសវត្ថិភាពចរាចរណ៍លោកអៀចារ្យាពន្យល់ថាមូលហេតុចម្បងបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នេះលោកថាមកពីបរិវត្តមិនសូវយល់ពីច្បាប់និងការអនុវត្តច្បាប់របស់សមត្ថកិច្ចនៅមានកម្រិតដោយថាវិធានការច្បាប់បានធ្វើឡើងសកម្មតែពេលថ្នាក់ដឹកនាំជំរុញឬក៏ស្ដីបន្ទោសតែក្រោយមកស្ងប់ស្ងាត់ទៅវិញ ទីចំណុចសំខាន់នឹងដែលជាធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍យើងមានការកើនឡើងជារៀងរាល់ឆ្នាំហើយយើងឃើញការពីឆ្នាំទៅនឹងស្ថានភាពគាត់ស្អកបានបើកបរម៉ូតូបានមិនឲ្យមិនត្រូវការឲ្យមានបានបើកបរម៉ូតូជាឧបសគ្គមួយដែលរារាំងក្នុងការលើកកម្ពស់អោកជីវរដ្ឋយើងតាំងពីច្បាប់ចរាចរណ៍នោះដែរ លោកអៀចារ្យានិយាយទៀតថាមូលហេតុនៃការបង្កមានគ្រោះថ្នាក់ចរាចរណ៍ចេះតែកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំដូចជាពេលនេះលោកវិភាគថាអាចមកពីចំណាត់ការរបស់សមត្ថកិច្ចបានផ្ដោតតែទៅលើបញ្ហាតូចតាចតែមិនបានផ្ដោតទៅលើបញ្ហាធំធំដូចជាត្រូវទប់ស្កាត់ឲ្យមានប្រសិទ្ធភាពរាល់ពេលបើកបរមិនត្រូវប្រើប្រាស់គ្រឿងស្រវឹងនិងបើកបរលើសល្បឿនកំណត់ជាដើម ដែលបានតែយើងវាអត់ទៅស្រេចជាសំខាន់ជាងលក្ខិតដែលធ្វើនឹងគ្រោះថ្នាក់ចរាចរណ៍ទេគឺលក្ខិតដែលធ្វើនឹងគ្រោះថ្នាក់ចរាចរណ៍មានពីរធំៗទីមួយគឺរឿងការបើកបរលើល្បឿនកំណត់និងការប្រើប្រាស់គ្រឿងស្រវឹងហើយយើងឃើញការរំដឹងទៅលើជួរមូលហេតុទាំងពីរនោះវានៅមានតិចតួចនៅឡើយធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍នៅតែកើតមានឡើងច្រើនទៅតាមជាលឿននាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍ
ពីអង្គការសុខភាពពិភពលោកក៏ដូចជាអ្នកដែលធ្វើការស្រាវជ្រាវជាច្រើនពាក់ព័ន្ធរឿងគ្រឿងស្វាំងគ្រឿងញៀននេះគឺឃើញថាកាលណាមានគ្រឿងស្វាំងក្មេងៗប្រើប្រាស់គ្រឿងស្វាំងគឺបន្ទាប់មកគឺនឹងប្រើប្រាស់គ្រឿងញៀននេះជាបញ្ហាមួយប្រឈមធំបាទ ហើយបើបោះទៀតទៅក្នុងលក្ខណៈធំហើយបាទលោកយ៉ងក៏អេវិភាកទៀតថាការមានច្បាប់គ្រប់គ្រងគ្រឿងស្រវឹងជាសក្តានុពលមួយទៀតជួយជំរុញដល់ការអនុវត្តច្បាប់ចរាចរណ៍ដើម្បីទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍បានប្រសើរជាងពេលបច្ចុប្បន្ន អនុវត្តក្នុងការការធ្វើពិនិត្យអាចសហការគ្នាជាមួយស្ថាបប័នពាក់ព័ន្ធក្នុងការអនុវត្តច្បាប់នោះក្នុងការកាត់បន្ថយគ្រឿងស្រវឹងហើយម្យ៉ាងវិញទៀតគឺបញ្ហាគ្រឿងស្រវឹងនោះវាមានបាសាចរាចរណ៍ទេវាបាសដល់បញ្ហាកំហឹងសាបាសដល់រឿងសិលធម៌សង្គមអីជាដើមនោះនឹងគឺជាបញ្ហាប្រឈមរឿងសុខភាពរឿងអីហ្នឹងបាទអញ្ចឹងហ្នឹងគឺជាបញ្ហាប្រឈមដែលរន់នោះត្រូវតែធ្វើបាទត្រូវតែ ជំរុញការចែងច្បាប់នោះឲ្យលឿនបានជាការផ្សាយបាទសរុបជារួមអ្នកតាមដានបានផ្ដល់យោបល់ថាដើម្បីជំរុញឲ្យមានប្រសិទ្ធភាពនៃការទប់ស្កាត់គ្រោះថ្នាក់ចរាចរណ៍លុះណាតែអ្នកប្រើប្រាស់ផ្លូវយល់ដឹងពីច្បាប់រដ្ឋាភិបាលត្រូវពង្រឹងការអនុវត្តច្បាប់ជាប្រចាំដោយតម្លាភាពត្រូវមានវិធានការតឹងរ៉ឹងលើអ្នកបើកបរលើសល្បឿនកំណត់អ្នកបើកបរក្រោមឥទ្ធិពលនៃគ្រឿងស្រវឹង ទប់ស្កាត់ការរាលដាលនៃការប្រើប្រាស់គ្រឿងញៀននិងត្រូវជំរុញឲ្យចេញច្បាប់ស្តីពីការគ្រប់គ្រងគ្រឿងស្រវឹងជាដើមបាទលោកនៅនេះជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗមានដូចតទៅ
បន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការសម្រេចរំលាយចោលកាលពីចុងឆ្នាំមុនដល់ដើមឆ្នាំ2018នេះស្ថានភាពនយោបាយនៅកម្ពុជានៅតែបន្តជាប់គាំងរដាលករណីនេះក្រុមសមាជិកព្រឹទ្ធសភាអាមេរិកបានប្រាប់ទៅអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិឲ្យជំរុញទៅដៃគូនិងតំណាងនៃប្រទេសជាសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យដាក់សម្ពាធមកលើប្រទេសកម្ពុជាដើម្បីស្ដារស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញប៉ុន្តែអ្នកនាំពាក្យបកកណ្ដាលអំណាចមិនចាប់អារម្មណ៍នោះឡើយដោយថាបរទេសមិនអាចជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះទេទោះជាយ៉ាងណាអ្នកវិភាគយល់ថាបើកម្ពុជាមិនបន្ទន់ជំហររបស់ខ្លួនទេអ្នកដែលខាត់ប្រយោជន៍គឺប្រជាពលរដ្ឋខ្មែរបាឡូណានីជាទីមេត្រីលោកសំរាំងស៊ីកាលពីម្សិលមិញបានប្រកាសសពលភាពចលនាសង្គ្រោះជាតិក្រោយពីដៃគូប្រគួតដ៏មានឥទ្ធិពលបានប្រកាសរំលាយគណបក្សខ្លួនចោលតាមរយៈតុលាការកំពូលលោកសំរាំងស៊ីអាងថាចលនាថ្មីនេះនឹងធ្វើសកម្មភាពច្រើនផ្នែកឈានទៅទប់ស្កាត់អ្នកនយោបាយដែលក្រាញអំណាចសំដៅទៅដល់ការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប៉ុន្តែមន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចវិញហាក់មិនចាប់អារម្មណ៍ទៅនឹងចលនាថ្មីដែលបង្កើតឡើងដោយអតីតមេដឹកនាំបកប្រឆាំងនេះទេដោយប្រៀបធៀបចលនានេះថាជាដង្ហើមចុងក្រោយរបស់បកប្រឆាំងបាទលោកអ្នកនាងជាទីគោរពកម្មវិធីព័ត៌មានរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា